OK សួស្តីហ្នឹងហើយនឹងថ្ងៃហ្នឹងបន្តមេរៀនរបស់យើងទៀតទាក់ទងជាមួយ Ubuntu command line ហ្នឹងហើយឬក៏ Linux command line ហ្នឹង។ OK មួយទៀតគឺខ្ញុំចង់សួរអំពីការលុប file ហ្នឹងហើយ RM RM នោះមានន័យថាយើង remove file ឬក៏ directory។ បើថ្ងៃមុនយើងបានបង្កើតហើយវាមាន document ជាមួយនឹងនេះ file text.txt អញ្ចឹងយើងចង់ remove file text.txt នេះយើងដាក់ rm មកមានន័យថា remove ហើយ file name របស់យើងអីគេ text.txt ហើយយើងសេអញ្ចឹងមកមានន័យថាយើង enter មកយើង delete file ហ្នឹង។ អញ្ចឹងយើង ls មកភាសាទៀតវាបាត់ហើយ។ អញ្ចឹងទី1គឺយើងremove file ស្រាប់ directory គឺយើងមាន2នេះខ្ញុំសូមបែងចែកជាពីរចុះdirectory ដើម្បី remove directory យើងមាន rm dir មានន័យថា remove directory។ OK អញ្ចឹងកន្លែងហ្នឹងឧទាហរណ៍ខ្ញុំសុំកើតជា directory មួយកុំឲ្យវាអាហ្នឹងទុកហ្នឹងឯងអញ្ចឹងខ្ញុំសូមបង្កើត mkdir នៃអីគេ document មួយទៀតចា document មួយអញ្ចឹងចា ls មក។ OK អញ្ចឹងហើយខ្ញុំសូមចូលទៅកាន់ហើយខ្ញុំសូមបង្កើតមួយទៀតចាបង្កើតមួយទៀតខ្ញុំសូមដាក់ document 2 mkdir document 2 ls។ OK អញ្ចឹងសម្រាប់ document មួយខ្ញុំសូមចូលទៅកាន់ document មួយហើយបង្កើត file នៅក្នុងហ្នឹង cd ហ្នឹងហើយ command យើងរៀនសាមញ្ញហ្នឹងហើយវីដេអូមុន។ OK document មួយហើយខ្ញុំ ls មើលខ្ញុំអត់មានអីទេអញ្ចឹងខ្ញុំសូមបង្កើត file មួយនៅក្នុងហ្នឹង name.txt អញ្ចឹងចា។ OK ls មើលអញ្ចឹង name.txt។ OK អញ្ចឹងខ្ញុំសូមចេញមកក្រៅវិញ ls។ OK ឥឡូវខ្ញុំប្រើ command របស់យើងrm dir អញ្ចឹង remove directory rm dir នេះលក្ខខណ្ឌនេះគឺ remove directory យើង remove បានសម្រាប់តែ directory ណាដែលវាអត់មាន file នៅក្នុងអត់មាន file នៅក្នុង directory ហ្នឹងឬក៏អត់មាន file នៅក្នុង folder មួយហ្នឹងបើសិនជាយើងនិយាយឲ្យសាមញ្ញអញ្ចឹងណាអញ្ចឹង remove file remove directory ដែលអត់មាន file អញ្ចឹង empty directory អញ្ចឹងណា empty directory អញ្ចឹងបើសិនជាវាមាន file នៅក្នុងហ្នឹងមានន័យថាយើង remove បាននេះឧទាហរណ៍នេះស្រាប់ document មិញ document បាននេះ document មួយយើងមានបង្កើត file នៅក្នុងហ្នឹងអញ្ចឹងដើម្បីយើង delete directory គឺយើងប្រើrmdir ហើយdocument មួយតែ document មួយមិញយើងបានបង្កើត file នៅក្នុង document មួយទៅអញ្ចឹងពេលយើង enter មកវានឹង show error មួយnot empty this one។ OK rm dir fail to remove document one directory not empty អញ្ចឹងមានន័យថា directory ហ្នឹងវាមាន file include នៅក្នុងហ្នឹងមានន័យថាយើងលុបអត់បានទេ។ OK អញ្ចឹងយើងលុបបានតែសម្រាប់តែ directory ណាដែលវាអត់មាន file ឧទាហរណ៍ directory ទី2 directory ទី2នេះវាអត់មាន file ទេអញ្ចឹងខ្ញុំដាក់លេខ2មក delete ហើយអញ្ចឹងយើង list មើលមួយសារទៀតអញ្ចឹង document 2ហ្នឹងគឺវាលុបហើយអញ្ចឹងទាក់ទងជាមួយនឹង document មួយនេះដើម្បីយើងលុបវាបានអញ្ចឹងយើងប្រើ command មួយទៀតលេខ3យើងប្រើ rm ដូចគ្នាតែដក r អញ្ចឹង remove directory 3 Not empty ចឹងចុះចឹងមានន័យថានៅក្នុង directory ហ្នឹងវាមាន file ឬក៏មាន folder មាន directory នៅក្នុងនឹងទៀតអញ្ចឹងវា hierarchy វាមានតអញ្ចឹងដើម្បីលុប directory ដែលមាន folder នៅក្នុងនេះបានយើងប្រើ rm ហើយដកអឺដកអីគេវិញ OK ដក r ដូចជា recursive ឬក៏ដូចជាអីនេះខ្ញុំភ្លេចបាត់ហើយហ្នឹងហើយអញ្ចឹងយើង rm មកដក r ហើយយើងដាក់ឈ្មោះ directory ហ្នឹង document មួយ enter មក ls មើលភាសាទៀតអូច្រឡំ ls list មើលភាសាទៀត OK វាលុបបាត់ហើយអញ្ចឹងមានន័យថាចំជាម្ដងទៀតអញ្ចឹងទាក់ទងមួយ rm នេះយើង remove directory ដែល empty មានន័យថាក្នុង directory ហ្នឹងវាអត់មាន file ឬក៏អត់មាន folder នៅក្នុងហ្នឹងទេតែបើសម្រាប់ directory ណាដែលមាន file ឬ folder ក្នុងហ្នឹងយើងប្រើ rm ដូចយើង remove file ដែរតែគ្រាន់ថាយើងដាក់ដក r ពីមុខហ្នឹងមកអញ្ចឹងវានឹងទៅហើយ OK មួយទៀតគឺសូនៅកន្លែងហ្នឹងហ្មងដោយសារវាអឺ clear យកហ្មង clear មានន័យថាយើងអឺ clear terminal ឬក៏ screen យើងហ្នឹងអឺ terminal អញ្ចឹងចាំមានន័យថាឧទាហរណ៍យើងប្រើមកវាច្រើនអញ្ចឹងយើងអាច clear អញ្ចឹងមកមានន័យថាវា clear រាល់អីអីដែលយើងបានធ្វើអស់អញ្ចឹងណា clear ចោល OK អញ្ចឹងមួយទៀតមួយទៀតខ្ញុំសុំសូទាក់ទងជាមួយនឹង CD ថ្ងៃមុនយើងបានរៀនពី CD ហើយតែថ្ងៃនេះខ្ញុំសុំសូពី CD ហើយដក clear ចុចចុចមានន័យថាយើង return នឹង return one return one line មានន័យថាយើង return ថយក្រោយមួយហ្នឹងហើយone path អញ្ចឹង OK អញ្ចឹងយើងចាំយល់ក្នុងហ្នឹងឧទាហរណ៍pwd អញ្ចឹងមានន័យថា present directory ដែលយើងបានរៀនពីវីដេអូមុនអញ្ចឹងឥឡូវនេះមានន័យថាខ្ញុំឈរនៅលើ own admin នេះអញ្ចឹងមានន័យថាបើសិនជាខ្ញុំចង់ថយមកក្រោយថយមកក្រោយមកចូលមកកាន់ home នេះខ្ញុំត្រូវប្រើ cd ចុចចុចអញ្ចឹងមានន័យថាយើងថយមកក្រោយមួយ directory អញ្ចឹងមានន័យថាយើងថយមកក្រោយមួយ directory ឧទាហរណ៍ pwd ភាសាទៀតខ្ញុំសុំមើល OK ហើយខ្ញុំ ls មើលអញ្ចឹងឥឡូវនេះយើងមាន document នេះអញ្ចឹងខ្ញុំសុំចូលទៅកាន់ cd document ចូលកាន់ document ហ្នឹងហើយខ្ញុំ present directory ណាសេឥឡូវខ្ញុំចូលមកកាន់ document អញ្ចឹងបើសិនជាខ្ញុំចង់ថយទៅកាន់ user នេះ own.admin អញ្ចឹងមានន័យថាយើងថយមក folder អញ្ចឹងយើងត្រូវប្រើ cd ចុចចុច ls present directory ភាសាទៀតឥឡូវគឺយើងថយកាលមុនយើងនៅក្នុង document នេះតែឥឡូវវាបានថយមកកាន់មួយ directory មានន័យថាថយ return មួយ directory មកក្រោយ OK ខឹមតែអ្នកនរគ្នាយល់។